សូមបងប្អូនចុច Subscribe និងសញ្ញារូបក្តឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីថ្មីផ្លាច់ផ្លាយជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទជាមកតាមដានព័ត៌មានថ្មីមួយទៀតហើយជាមួយខ្ញុំបាទបាទសូមចូលប្រយ័ត្នក្រុម Hacker កំពុងលុកលុយ Facebook ទៀតហើយគណៈករណីអ្នកប្រើប្រាស់ជាង50លានអ្នកបានជួបបញ្ហាប្រភពពីក្រុង Washington ក្រុមហ៊ុន Facebook បានឲ្យដឹងថាក្រុម Hacker បានលុកលុយចូលប្រព័ន្ធ Login Code ដោយអនុញ្ញាតឲ្យពួកគេគ្រប់គ្រងករណីរបស់អ្នកប្រើប្រាស់ជិត50លានអ្នកហើយដែលនេះគឺជាការបែកធ្លាយទិន្នន័យដ៏អាក្រក់ចុងក្រោយបំផុតរបស់ក្រុមហ៊ុនបណ្ដាញទំនាក់ទំនងសង្គមដ៏ធំមួយនេះនេះបើតាមការផ្សាយចេញផ្សាយដោយសារព័ត៌មាន Channel New Asian នៅព្រឹកថ្ងៃសៅរ៍ទី29ខែកញ្ញាឆ្នាំ2018នេះក្រុមហ៊ុន Facebook ដែលមានអ្នកប្រើប្រាស់ 72,200 លានអ្នកបានបញ្ជាក់ទៀតថាខ្លួនមិនទាន់អាចកំណត់បានថាតើក្រុម Hacker បានប្រើប្រាស់មិនត្រឹមត្រូវឬក៏លួចចូលទិន្នន័យពីគណនីឯកជនដែលពួកគេបាន hack នៅឡើយនោះទេមិនតែប៉ុណ្ណោះក្រុមហ៊ុនយក្សមួយនេះក៏មិនទាន់អាចបញ្ជាក់ពីអត្តសញ្ញាណក្រុម hacker ក៏ដូចជាទីតាំងរបស់ពួកគេឬក៏ជនរងគ្រោះនោះទេគណៈភាគហ៊ុនរបស់ក្រុមហ៊ុនបានធ្លាក់ចុះអស់ពី 2.6% កាលពីថ្ងៃសប្តាហ៍នៅផ្សារហ៊ុន Wall Street ផងដែរទោះបីជាយ៉ាងនេះក្តី Facebook បានសន្និដ្ឋានជំហានបឋមថាក្រុម Hacker អាចប្រើប្រាស់កម្មវិធី View Ad ឬក៏តាមកម្មវិធីតាមរយៈកម្មវិធីព្រមទាំង Website ណាដែលម្ចាស់ករណីប្រើប្រាស់ភ្ជាប់ជាមួយនឹង Facebook នៅក្នុងបញ្ហានេះករណីរបស់អ្នកដែលប្រើប្រាស់មួយចំនួននៅទូទាំងសកលលោកត្រូវបាន Lock Out ដោយឯកសារដោយឯកឯងដោយខ្លះត្រូវបាន Facebook តម្រូវឲ្យ login ឡើងវិញហើយមួយចំនួនទៀតនៅមានបញ្ហាមិនអាច login បានឡើយបាទនេះគឺជាព័ត៌មានថ្មីមួយសូមឲ្យប្រិយមិត្តទាំងអស់ប្រុងប្រយ័ត្នចំពោះ account Facebook របស់ខ្លួនឯងដែលពេលនេះបានក្រុមហ៊ុនឲ្យលោកដែលជា CEO នៅក្រុមហ៊ុន Facebook នេះគាត់បានប្រាប់ហើយថាប្រហែលជា50លាននាក់គឺត្រូវបាន hackពីក្រុម hacker បាទទៅហើយបាទគឺមិនដឹងថាគេ hack នេះនៅក្នុងបំណងអ្វីដែរប៉ុន្តែយើងគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាហើយនឹងតាមដានអំពីព័ត៌មាន Facebook របស់យើងដោយខ្លួនឯងផ្ទាល់ផងដែរបាទចំពោះអត្ថបទនេះខ្ញុំបាទក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា